ជម្រាបសួរពុកម៉ែបងប្អូននេះជាវគ្គ2នៃកម្មវិធីប្រឡងចម្រៀង Idol ពលករកម្ពុជាឆ្នាំ2018ខ្ញុំបាទឈ្មោះមានហួរជាបេក្ខជនដែលមានលេខសម្គាល់លេខ55ក្នុងវគ្គទី2នេះដែរខ្ញុំបាទត្រូវបកស្រាយបទចម្រៀងមួយបទដែលមានចំណងជើងថាលោកពុកបើសិនពុកម៉ែបងប្អូនពេញចិត្តនឹងសំឡេងខ្ញុំបាទកុំភ្លេចចូល comment ពាក្យថា Yes និង Share ដើម្បីរួមខ្ញុំបាទឈានទៅវគ្គទី3បន្តទៀតអរគុណរីករាយដូចតទៅអត់ទៅកន់បណ្ដាលឲ្យចិត្តមិនស្ងប់ចង់ឲ្យគ្រប់យ៉ាងប្រឡងចង់ឃើញមុខលោកពុកមានគុណអត់ទៅកន់ពុកខំលីសាយរៃពុនគ្រប់យ៉ាងពុកទ្រាំអត់ធន់ដើមមើលគុណបានដូចគេអាយកាន់ដៃថ្ងៃក្តៅដល់ទីមិនថាយប់ជ្រៅពុកតែមួយនេះនិតប្រឡាពុកនឹងទូលលោកព្រោះតែសំលេងពីពុកបំពេញអោយគេលុំវងវងក្រំស្បៃរាត្រីតែពេលនេះបាត់លោកពុកបាត់ពុកឆ្ងាយពីភៀងត្រាបាត់ពុកទៅណាមិនស្ដីកូនស្រែកហៅរកលោកពុកទ្វីបលោកមិនប្រងណីទៀនទីមកផ្ដាច់នីសាយមិនប្រណី